ឥឡូវយើងចូលបន្តទៀតពេលដែលយើងលេងមេរ៉ូឌីសាច់ភ្លេងចប់ហើយយើងចូលដល់រឺហ្វ្រាំងរឺហ្វ្រាំងរួចវគ្គ3ចប់ពីវគ្គ3យើងចូលដល់បញ្ចប់សាច់ភ្លេងកូដា